នេប៉ាល់និងប្រកコルពុជស្រូវកាលាណាមាជាអង្គរសំខាន់សម័យពុទ្ធកាលຕົកជាអំណោយសម្រាប់កម្ពុជាពុជស្រូវមួយប្រភេទមានឈ្មោះថាកាលាណាមាដែលគេជឿថាត្រូវបានដាំដុះតាំងពីសម័យពុទ្ធកាលមកនោះនឹងត្រូវដឹកចញ្ជូនពីខេត្តលុមប៊ីនីប្រទេសនេប៉ាល់មកកាន់ប្រទេសកម្ពុជាសម្រាប់ជាអំណោយក្នុងឱកាសនៃពិធីបុដាចៃយ៉ាន់ធីលើកទី2567 អនុប្រធានមុននិធិลุมភីนีពិខមេធាយានិងប្រគេនពូចស្រូវកលានាមាដល់សម្តេចហ៊ុនសែននាយរដ្ឋមន្ត្រីកម្ពុជានៅថ្ងៃទី2ខែឧសភាឆ្នាំ2023យោងទៅតាមរឿងប្រេងត្រូវបានគេដំណើរនីតិញ្ញាណថាព្រះពុទ្ធព្រះអង្គត្រង់សອບព្រះរាជハរតីចូលអង្គការកលានាមានេះនៅពេលដែលព្រះអង្គត្រង់នៅលើផែនដី ព្រះសមាសម្ពុទ្ធត្រង់ប្រាសប្រទីនដល់កាសិកោដែលបានគោរពបម្រើព្រះអង្គក្នុងដំណើមួយរបស់ព្រះអង្គបន្តពីព្រះអង្គត្រង់បានត្រាស់ដឹងអង្គកាលានមៈនេះគឺនៅបានកេដាំនៅตำบลជន្ទបទនៅក្នុងទីក្រុងកាពីលាវาสតុមនិងក្រុងលុមពីនីនៅប្រទេសនេប៉ាល់អស់រយៈពេលជាង5000ឆ្នាំមកហើយដែលជាប្រភេទអង្គរបុរាណនិងពិសិដ្ឋ អង្គការនេះគឺមានតំណែងតំណងយ៉ាងស៊ីជម្រៅជាមួយនឹងព្រះពុទ្ធសាសនាហើយត្រូវបានគេຈັດតុកថាជាអាហារដ៏ពិសេសនៅក្នុងសហគមន៍ពុទ្ធសាសនាជាច្រើនអង្គការកាលានមៈនេះត្រូវបានគេប្រើជាញឹកញាប់នៅក្នុងពិធីបុណ្យបូជាចម្ពោះព្រះពុទ្ធសាសនាហើយជាទូទៅត្រូវបានគេប្រគិនជូនព្រះសង្ឃជាការគោរពនិងដង្កុនពុជស្រូវនេះ មិនត្រឹមតែត្រូវបានគេគោរពចំពោះជំនឿខាងផ្នែកសាសនាប៉ុណ្ណោះទេប៉ុន្តែពូជស្រូវនេះក៏មានក្លិនក្រអូបយ៉ាងពិសេសផងដែរដែលត្រូវបានគេនិទានថាជាអំណោយរបស់ព្រះសាមាសម្ពុទ្ធការស្រាវជ្រាវនៃការអភិវឌ្ឍបន្តបន្ថែមជុំវិញការអភិរក្សនិងថែរក្សាគុណភាពពូជស្រូវនេះទទួលបានការយកចិត្តទុកដាក់យ៉ាងប្រុងប្រយ័ត្នអង្គរប្រភេទនេះសម្បូរទៅដោយប៉ូតាស្យូមប្រូតេអ៊ីនជាតិសរសៃវីតាមីន B ជាតិដែក នឹងសារធាតុប្រឆាំងអុកស៊ីតកម្មกรมប្រកษาស្រាវជ្រាវកសកម្មនេប៉ាល់ក៏បានចម្រាញ់ការអភិវឌ្ឍពូជប្រភេទនេះនឹងដាក់ឈ្មោះវាថាសដូដាណាកលានមៈផងដែរ